បាទសួស្តីបងប្អូនអរគ្នាសម្រាប់បងៗដែលគាត់កំពុងតែធ្វើការរក tool បាទ tool edit video អញ្ចឹង Ramen Tool គឺយើងមាន tool គ្រប់តទៅជាមួយនឹងការងារ MMO ទូទៅបាទ tool កែវីដេអូបាទ tool merge វីដេអូ tool sub clip បាទ tool download រូបភាព download វីដេអូ tool rec Facebook បាទ tool view YouTube អីចឹងណា tool តទៅមួយ LD ផុស reel ផុសវីដេអូវែងផុសរូបភាពអីជាដើមអញ្ចឹងណាអញ្ចឹង Ramen Tool គឺយើងមានមកចប់អញ្ចឹងការប្រើប្រាស់គឺយើងមាននៅក្នុងក្រុមបើសិនបើបងបងត្រូវការ tool បាទតទៅជាមួយ tool កាត់តអីក៏យើងមានដែរហើយនៅក្នុង tool របស់យើងទាំងអស់យើងមិនបាច់ចាំបារម្ភទេយើងទិញ tool របស់យើងទៅគឺយើងប្រើបានគ្រប់មុខងារទាំងអស់ហើយអត់មានថាអូយើងទិញមុខងារណាមួយឬក៏មិនទេគឺតទៅមួយ tool របស់យើងគឺមានដូចអ្វីដែលខ្ញុំបានបង្ហាញអញ្ចឹងណា tool វាមានបែបហ្នឹងដូចអ្វីដែលយើងបានសូអញ្ចឹងហើយយើងនឹងធ្វើការ update ទូទៅទៀតតទៅជាមួយនឹងអនេះណាអអ្វីដែលបងបងត្រូវការឬក៏តម្រូវការទៅលើការងារ MMO របស់បងទូទៅឥឡូវយើងនិយាយតទៅមួយ tool edit tool edit គឺយើងមានសមត្ថភាពដូចអ្វីដែលយើងបានឃើញបានបង្ហាញបានសូអញ្ចឹងណាតើវាអាចធ្វើការងារទៅលើអីការបានខ្លះបាទវាមានតទៅជាមួយនឹងការត្រឡប់វីដេអូឆ្វេងស្ដាំអីចឹងណាបាទតម្លើង speed ឲ្យវីដេអូនឹងលឿនជាងមុនឬក៏យឺតជាងមុនបាទតទៅជាមួយនឹងការ convert មិនថាហ្នឹងគឺការ convert ចង់ឲ្យវាកែវីដេអូហ្នឹងចំនួនម្ដងប្រហែលវីដេអូម្ដងអីចឹងទៅបាទពី3ដល់20ទៅតាមកម្លាំងកុំព្យូទ័ររបស់បងនីមួយៗបាទតទៅមួយ size បាទ size វាមិនមានប្រភេទវីដេអូផ្ដេកបាទវីដេអូប្រឈរបាទឬក៏យើងកំណត់ទំហំវីដេអូដោយខ្លួនឯងបាទមាន crop pixel ទៅលើការ crop នៃសាច់រូបភាពវីដេអូអីចឹងណាហើយទៅមួយការកែសំឡេងបាទ remove noise បាទ stereo enhance បាទ volume អីចឹងណាការតម្លើងសំឡេងបាទតទៅជាមួយនឹង adjust តទៅជាមួយនឹង color បាទវាមាន color វាមានអីផ្សេងផ្សេងនៅក្នុងហ្នឹងអញ្ចឹងណាបាទអញ្ចឹងតទៅមួយ tool របស់យើងឥឡូវឧទាហរណ៍ថាយើងកាត់តមួយអញ្ចឹងណាឥឡូវឧទាហរណ៍ខ្ញុំបើក folder មួយសិនដើម្បីឧទាហរណ៍ឲ្យមើលថាពេលដែលវាកាត់តវាកាត់តយ៉ាងម៉េចវាលឿនឬក៏អត់អញ្ចឹងណាហើយយើងមាន folder ស្រាប់ហើយដោយសារខ្ញុំបានដាក់ក្នុងនឹងស្រាប់ហើយឥឡូវយើងបើកទៅលើអឺឥឡូវខ្ញុំpaste folder នេះមើលតើវានៅណាOK ឥឡូវខ្ញុំលុបអានេះចោលសិនដោយសារខ្ញុំតេស្តកាត់ហើយខ្ញុំភ្លេចលុបវាចោលឥឡូវយើងទៅការ start វាម្ដងទៀតហើយ tool របស់យើងយើងអាចបើកតែមក function ហ្នឹងក៏បានយើងចុចលើ function ណាមួយយើងគ្រាន់តែសញ្ញាបូកមកឃើញទេវាបើក function ហ្នឹងមួយហើយហើយបន្ទាប់ទៀតបើថាបងបងចង់ធ្វើការកាត់តម្ដងច្រើន folder ហើយអញ្ចឹងណាឥឡូវយើងនិយាយមួយសិនឥឡូវឧទាហរណ៍ថាយើងបែងចែកវាមកហើយខ្ញុំលុបវាចោលអស់សិនអូនេះចាំតិចខ្ញុំច្រឡំលុបវីដេអូខ្ញុំចោលសារនេះវាអត់មានទេដោយសារខ្ញុំខាត់ដាក់វាមកវិញឥឡូវយើងបែងចែកវាជា2ខ្ញុំបែងចែកជា2 folder មកដើម្បីធ្វើការកាត់ឲ្យបងបងមើលតើការងារដែលវាធ្វើនឹងវាធ្វើបែបម៉េចតើទៅមួយ tool របស់យើងឥឡូវយើងចែកបែងចែកវីដេអូមកបើសិនខ្ញុំចង់បើកពី function ណាដើម្បីកាត់ចឹងណាតែនៅក្នុង folder បងបងចង់ដាក់ប្រមាណក៏បានដែរប្រហែលពាន់ប្រហែលម៉ឺនវីដេអូឲ្យវាក៏បានដែរវាអត់មានជាបញ្ហាឥឡូវគ្រាន់តែជាការឧទាហរណ៍ខ្ញុំបែងចែក folder ដើម្បីកាត់តម្ដងពីរនេះមុខងារហ្នឹងទៅក្នុងពេលតែមួយអញ្ចឹងតែយើងអាចបើកបានអត់ចាឥឡូវយើងកាត់តនៅលើ folder ទី1សិនមកយើងគ្រាន់ copy បាទ copy path folder អញ្ចឹងមកហើយយើង paste ឲ្យវាអញ្ចឹងមកហើយអឺនេះប្រើ folder វីដេអូគឺសំដៅទៅលើវីដេអូដែលយើងត្រូវដាក់វាកែហ្នឹងបាទទី1ខាងលើហ្នឹងបន្តមក folder មួយទៀតយើងចង់ដាក់ណាដាក់ទៅបាទដាក់វាមកតមកទៅនេះកន្លែង save folder គឺវីដេអូដែលវាបានកែហើយវាកាត់ហើយហ្នឹងចង់ឲ្យវាដាក់នៅទីតាំងណាឲ្យយើងអញ្ចឹងទៅអញ្ចឹងយើង paste ឲ្យវាមកបន្តមកបាទតែប៉ុណ្្នឹងយើងចុច start មកឥឡូវយើងបើកអានឹងមួយសិនចុច start OK អញ្ចឹងឃើញវាកែភាសានេះមិនថា2អញ្ចឹងខ្ញុំឲ្យវាកែម្ដង2វីដេអូហ្មងឃើញទេវាកែម្ដងឲ្យ2វីដេអូឃើញហ្នឹងលឿនទេការកាត់វីដេអូរបស់យើងមិនចាំបារម្ភទេបាទយើងមានប្រមាណពាន់ប្រមាណម៉ឺនវីដេអូនៅក្នុងមួយ folder ដាក់វាចោលទៅអត់ចង់ខ្វល់ទេហើយយើងក៏មានមុខងារ auto shut down ដែរពេលដែលវាកាត់ចប់ហើយអស់វីដេអូហើយអស់វានឹងធ្វើការបិទកុំព្យូទ័ររបស់យើងដោយស្វ័យប្រវត្តិមកមិនបាច់ចាំពិបាកឲ្យយើងមកបើកអឺឲ្យយើងមកចុចបិទកុំព្យូទ័រឯងហើយក៏យើងមិនបាច់អង្គុយចាំដែរយើងគ្រាន់ចុចចោលយើងចង់ទៅណាទៅពេលដែលវាធ្វើការចប់ហើយអស់គឺវានឹងធ្វើការបិទកុំព្យូទ័រយើងមកហើយបន្ទាប់មកយើងបើក folder មួយទៀតដើម្បីកាត់តឥឡូវយើងបើក folder មួយទៀតមកដើម្បីឲ្យវាពេលដែលវីដេអូកាត់ហើយអញ្ចឹងយើងគ្រាន់ចុចសញ្ញាបូកមួយទៀតមកនេះអញ្ចឹងអាហ្នឹងវាធ្វើការធម្មតាអញ្ចឹងមកយើងគ្រាន់បូកបន្ថែមមកហើយបូកបន្ថែមហ្នឹងយើងមិនមែនថាអូយើងត្រូវកែលើមុខងារនឹងដដែលឬក៏អត់ទេយើងចង់ទៅ merge វីដេអូក៏បាន sub clip វីដេអូក៏បានយើងអត់មានជាបញ្ហាយើងចង់ធ្វើអីធ្វើទៅ។ ពេលដែលយើងបើកថ្មីមកហើយអញ្ចឹងណា OK យើងគ្រាន់ដាក់ទៀតមកបាទឥឡូវចុច start ទៀតមកបាទអញ្ចឹងការកែវីដេអូរបស់យើង2នេះ OK ម្ដង2គេវា load ភាគរយដូចគ្នាឲ្យមើលបាទអញ្ចឹងយើងមើលភាគរយបានតទៅមួយការកាត់របស់វាវា0%ដែរតើវីដេអូរបស់វាកាត់បានប៉ុន្មានភាគរយប៉ុន្មានភាគរយឃើញវា0នេះឃើញទេអញ្ចឹងវាមាន2ណាអញ្ចឹងវាមាន2ឥឡូវយើងបើកមើលមកទាំងពីរហ្មងមក OK ឥឡូវយើងមើលតទៅមួយ folder មួយនេះមកចឹងនេះ59បាទនេះ17ហើយ OK ឃើញវាកាត់ណាបាទអានេះក៏វានៅកំពុងកាត់ដូចគ្នាឃើញកាត់មករហូតអានេះក៏វាកំពុងកាត់មកដែរអញ្ចឹងកម្លាំងកុំព្យូទ័របបងបងអាច run បានម្ដងប្រហែលផ្ទាំងឬក៏ការ edit វីដេអូនេះបានម្ដងប្រហែលវីដេអូក្នុងពេលតែមួយហ្នឹងបងបងដាក់តាមកម្លាំងកុំព្យូទ័របបងបងទៅហើយហ្នឹងវាមានជាបញ្ហាឃើញវាងាយស្រួលណាទៅមើលការកាត់តអត់មានពិបាកវីដេអូចាំមើលណាឃើញទេបាទអញ្ចឹងនេះគឺជាវីដេអូដែលយើងកែហើយចាំមើលវីដេអូដែលវា original ណាឃើញទេអញ្ចឹងនេះរឿងតូចហើយបែរមុខមកខាងស្ដាំឲ្យយើងទៅនេះតែវីដេអូដែលយើងកែហើយយើងអាចមើលជាក់ស្ដែងបានយើងចាស់អាណាមួយណាមិញមួយនេះហេនេះឃើញទេសាច់រូបភាពវារឿងធំជាងមុនដោយសារយើងដាក់ក្រប pixel ឲ្យវាអញ្ចឹងវាការកាត់របស់វាគឺវាធំជាងមុនអញ្ចឹងនេះគឺជាការ review តទៅមួយ tool របស់យើងលើមុខងារ edit video ដែល Ramen tool របស់យើងគឺមាននៅក្នុង tool របស់យើងទាំងស្រុងណាអញ្ចឹងសម្រាប់បងៗដែលកំពុងតែធ្វើការ road tour បាទតទៅមួយ tour ការងារ MMO ទូទៅអាចតទៅមក Ramen tool បានអាចចូលទៅកាន់ profile TikTok ឬក៏មើលក្នុង description channel YouTube យើងអាចមើលឃើញហើយយើងចុច contact មកកាន់ Telegram របស់យើងមកគឺយើងមានតទៅជាមួយនឹង link ឲ្យ contact មកហើយអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះ។